រិសានាំខ្ញុំមកនេះចង់ប្រាប់ពីវិធីប្រឡាចំណីមន់មែនហ្នឹងមិនសិតតបាវចឹងហ៎មិនគិតចឹងខ្ញុំចង់មិនមិនសិតទៅកតួមើលម្ដងទៀតមើលមិនថាកតួអូអាចណាតាខ្ញុំស្មានតែកតួមិញហ្នឹងហើយហើយយកអាចណាមកច្រើនមកធ្វើដុតលោអត់លោអីហ្នឹងយេណូចុះតែស្មានប្រទេសផ្ដាស់ហ្មងហើយគ្រាន់ឃើញអាចណាគាត់ថាគេធ្វើលោអត់អីនេះមើលអាចណាឡងច្រើនបាវចឹងហើយយកទៅអីចុះមកចឹងបែបជំរាបសួរអ្នកមីងជំរាបសួរអ្នកមីងណែណូនេះគឺជាវិធីបដោះសិតហើយមិនណែណូឲ្យថាអាយកណាហ្នឹងគេធ្វើជាចំណីមន់មែនទេហ្នឹងហើយគេធ្វើចំណីមន់ហ្នឹងឲ្យមន់ងប់មើលបីទីខ្ញុំមកដឹងរសាជឿថាការបដោះសិតយើងត្រូវមានអាយកណាប៉ុន្តែក្នុងនេះដូចមើលមិនមានតែអាយកណារសាមានអីខ្លះហើយមកសួរញ៉ាំហើយខ្ញុំមិនដឹងតើសួរគាត់អ្នកមីងដើម្បីបដោះសិតបានតែយើងត្រូវជ្រក់អីខ្លះនៅក្នុងថង់ហ្នឹងមានកបោកតក់ចុងអង្គលាយវាមួយទឹកមកល្មមហ្នឹងយកស្អាប់ទុកមួយថ្ងៃពីរថ្ងៃហ្នឹងបានគេយកមកអស្រក់ហ្នឹងអូស្អាប់យកអូចាំបើថាគេក្នុងថងនេះមិនមែនមានតែអាចណាមួយទេមានតាំងចុងអង្គកបោទទួលលាយចូលគ្នាយើងស្អាប់ទុកប្រហែលពីរថ្ងៃពីរថ្ងៃក៏បានមួយថ្ងៃក៏បានអូអាប់ទុកឲ្យឲ្យវាក្តៅឲ្យក្តៅហ្នឹងហើយងាប់មិនរោគអូយគាត់មកដាក់អបអីងាប់មីរូបទៀតសិនអូនៅខាងក្រោយជ្រើណ៎នេះហើយបន្ទាប់មកវាយើងនេះខ្ចប់ដាក់ថងចឹងហើយយើងយកធ្វើអីទៀតទៅយើងធ្វើមួយទៀតយកហ្នឹងយកឲ្យយើងចំហុយចំហុយទៀតចាចំហុយមួយថ្ងៃហ្នឹងចំហុយតែមួយថ្ងៃអូហុយ7ម៉ោង8ម៉ោង7ម៉ោងមិនឆ្អិនអូឲ្យឲ្យឆ្អិនហ្នឹងហើយកញ្ញាហើយនឹងអាចណាអីហ្នឹងហ្នឹងហើយក៏ឆ្អិនមកកញ្ចប់ហ្នឹងបានយើងប្រុសចេញជាផ្សិតបានតែនេះវាតែអត់ឆ្អិនវាខូចទៀតអញ្ចឹងតែបើយើងមើលយើងយកទៅជំហុយបាន7 8ម៉ោងហើយបើយើងយកទៅប្រដផ្សិតហ្នឹងរយៈពេលមួយថ្ងៃអត់ដោះចេញផ្សិតទេក៏មួយខែមួយខែហ្នឹងហើយមួយខែមិនដោះអូចប់ឡើងណែនហ្មងទៅណូឥឡូវយើងមករៀនហើយណាមួយយើងដឹងពីសមត្ថភាពដែលយើងធ្វើប្រដផ្សិតហ្នឹងហើយឥឡូវជួយគាត់ទៅយើងបានរៀនផងយើងព្រោះមកចឹងខ្ញុំមកជួយផងអីផងបានទៅច្រើនបើពេញពេញណាស់ណាស់មកណាតែប៉ុណ្ណឹងណែនៅបានទេថែមតិចទៀតថែមទៀតណូណូគាត់ធ្វើគាត់ថាឡើងពេញពេញហ្នឹងដាក់មកពេញមកពេញមកណែនណែនទៅដល់ហ្មងមិនណែនពេញទេណែនតិចបែកនេះល្មមដាក់ពីរចោកទៀតហ្នឹងបាទទៅណូយើងមើលគាត់ហើយយើងធ្វើតាមគាត់មកយើងធ្វើខុសក្បួនគេពីបដសិតងួតទេរ៉េណូអាយបាត់ហ្នឹងហើយជ្រក់តែមកកញ្ចប់មកសោះតិចតបតិចតបហ្នឹងហើយជា100ថងប៉ុណ្ណាណោមែនមានកូននិយាយមកផឹកជា100ថងរ៉េណូអាយឡើងមួយថ្ងៃមកថងជ្រក់អត់ទាន់រួយផងអើយថ្ងៃខ្ញុំមករៀនចឹងហើយមកផឹកបាន150ហើយចាំឥឡូវនេះយើងជ្រក់ហើយចឹងយើងត្រូវធ្វើមួយទៀតយកទៅចំហុយចឹងហ៎ចំហុយណាហ្នឹងហ៎ឡោចំហុយហ៎បងហ្នឹងឡោចំហុយហ្នឹងអូហើយបងយើងចំហុយប្រហែលម៉ោងបង
ហុយតាំងម៉ោង4ទៅដល់ម៉ោង1អូចុះប្រហែលជា6 7ម៉ោងបងណាចាហើយដល់ពេលយើងចំហុយហើយអញ្ចឹងយើងយកទៅណាទៀតទៅយកទៅដាក់ឲ្យត្រជាក់ហើយបានដាក់មេអូមេនឹងមេផ្សិតបងហ៎ចាមេផ្សិតដាក់ត្រជាក់ហើយបើយើងដាក់មេផ្សិតហើយយើងយកទៅណាទៀតទៅយកហើយដាក់មេហើយយកបន្ទុំមើលទុកកសហើយបានយកទៅបញ្ចូលក្នុងរោងអូបងឲ្យខ្ញុំធ្វើមួយទៀតមកត្រជាក់ហើយអញ្ចឹងដល់ដាក់ដល់ដាក់ឆ្កឹះមេដាក់អូហើយយើងដាក់វាមិនបងដាក់ប្រហែលហើយជាក់ហើយបានដំមេយកដាក់មេអូអានេះប្រាប់ដំហ្នឹងហើយដំជាហើយយើងជម្រៅម្លងបានទៅម្លងហ្នឹងបានណាអូហើយត្រូវធ្វើមួយទៀតទៅតែអញ្ចឹងហើយដល់ដាក់មេមកអញ្ចឹងដាក់មេមកដាក់អូយើងដាក់គេឆ្កាស់ដាក់ចាអូហើយបន្តមកយើងសកត់វាបងណាកត់អញ្ចឹងឲ្យណែនអញ្ចឹងហ្នឹងហើយហើយយើងត្រូវធ្វើមួយទៀតបងបើសកត់អញ្ចឹងកត់ហើយអញ្ចឹងយកក្រាស់មួយមកឲ្យកស៊ូមួយចងវាកុំឲ្យមេរោគចូលអូចងបែរចិត្តបងហ្នឹងហើយកុំឲ្យមេរោគវាហ្នឹងហើយហើយបន្តមកយើងទុកប្រហែលថ្ងៃហ្នឹងយើងយកធ្វើទៀតចូលទុកចឹងហើយក៏សបានមួយខែបានដុះផ្សិតអាហ្នឹងអូយកទុកឲ្យសឲ្យវាឡើងសរយៈពេលមួយខែហ្នឹងហើយអូហើយបន្តមកបានយើងយកទៅដាក់ក្នុងរោងបដោះចាអូយច្រើនមាននេះណោះហ្នឹងហើយច្រើនវគ្គច្រើនបែបរបស់គេហើយបងមិនអាយទៅរៀនបដោះផ្សិតហ្នឹងពីណាមកបងគ្រូសាខ្ញុំមានរៀនចេះអូគឺមិនថាគ្រូសាបងអ្នកទៅរៀនបន្តមកពេលរៀនចេះហើយក៏មកបរៀនបងតទៀតបងក៏បរៀនតតគ្នាទៀតទៅចាអូក៏ទៅដូចថ្ងៃនេះខ្ញុំមករៀនពីវិធីបដោះផ្សិតហ្នឹងគឺត្រូវអញ្ចឹងញ៉ាណូរនោឯងគេថាចង់ប្រកបមុខរបរបដោះផ្សិតមួយទៀតឥឡូវមានអាចទូនងក្បាស់ឬក៏អាចគេមកហ៊ានមួយក៏ក្បាស់ដែរចាំយកមករៀនថ្មីថ្មីពីគាត់បន្ថែមទៀតហ្នឹងហើយយើងចង់វាឲ្យបន្តមកអ្នកបិទចិត្តកុំឲ្យមានរោគចូលរួចយើងទុកមួយខែបងណោះដើម្បីឲ្យវាឡើងសទៅបានយើងយកទៅដាក់ក្នុងរោងបដោះចាហើយរោងបដោះថាណាបងអូខាងនោះហ៎ផ្សិតហើយបន្ទាប់ពីគេអប់រយៈពេលមួយខែវាឡើងសបែបនេះគឺគេយកមកដាក់ក្នុងរោងដើម្បីប្រដផ្សិតអញ្ចឹងអូណូខាងនោះមានផ្សិតតាចាអូប៉ុន្តែបងមិនកោនេះអាជួរខាងនេះមិនខ្មៅខ្មៅហ្នឹងអាហ្នឹងចង់អស់ហើយហ្នឹងអាហ្នឹងវាឡើងខ្មៅអាហ្នឹងមិនទាន់ដាក់បានដាក់ទៀតអញ្ចឹងបានថាគេអាថងខ្មៅខ្មៅហ្នឹងវាឈប់ដោះមែនទេបងចាអញ្ចឹងយើងត្រូវយកថងខ្ចប់ថ្មីដែលយើងអបវាបានមួយខែហ្នឹងយកមកដាក់បដោះខ្សែថ្មីចាតែខ្ញុំចូលមកអត់តឃើញផ្សិតណាដងអញ្ចឹងបងមានមួយមួយហ្នឹងអត់សូវច្រើនអញ្ចឹងដកព្រឹកមិញអស់ហើយលោកព្រឹកមិញអូយមកអត់តន់ក៏មកអត់តន់ល្អបាត់ណោះចុះបងអាផ្សិតតូចតូចហ្នឹងថ្ងៃណាដកបានបងព្រឹកដកបានហ្នឹងអូព្រឹកដកបានអញ្ចឹងលឿនណោះនេះណោះហ្នឹងហើយព្រឹកឡើងដកបានហើយហើយបងផោបានលុយទៀតអូហើយបងផ្សិតចាញ់ពេលដល់ចាប់ដើមចាញ់ជាផ្សិតមកបងពេលណាល្អជាងគេបងអាពីសាអីល្អជាងគេអូអាលើកទី1ហើយបន្តមកលើកទី2បានល្អមកបងណាហើយចុះបើនិយាយពីអាកាសធាតុវិញអាកាសធាតុបែបណាបានធ្វើផ្សិតយើងដោះមកច្រើនហើយល្អបងក៏មេឃជាក់អញ្ចឹងដាក់ត្រូវភ្លៀងត្រូវអីតិចតិចអញ្ចឹងជាក់ជាក់មកដោះព្រោះថាផ្សិតត្រូវការត្រជាក់ចាហ្នឹងហើយត្រជាក់បានដោះច្រើនចាត្រជាក់ដោះច្រើនហើយប្រមូលផលលើកទី2ទទួលបានផលល្អច្រើនហ្នឹងហើយអញ្ចឹងបានថាឥឡូវខែនេះខែក្តៅអញ្ចឹងបានរៀងចាញ់មកល្មមមកណោះចាចុះបងទំហំសឹកប៉ុណ្ណាដែលយើងអាចដកបានបងដកបានហ្នឹងមួយនោះអូដកបានថ្ងៃណាហ្មងបងណោះចាអូហើយផ្សិតរដូវប្រាំងអញ្ចឹងគឺពីដោះមកតិចប៉ុន្តែបើសិនអាហ្នឹងកំណត់ខ្ញុំហ៎បងបើយើងដោះបានតិចមែនប៉ុន្តែពេលយើងលក់ក៏មានតម្លៃថ្លៃស្មើនឹងពេលរដូវថារដូវផ្សិតច្រើនដែរមែនទេបងអូយរ៉ាណូយកឆាឆ្កាញ់ហ្នឹងនេះខ្ញុំមិនណោះអានេះស្អែកបងណោះចាស្អែកមកដកបានអាដកបានទេណាដកអីយកណាបងយកអូនៅជួរខាងនេះដកច្រើនណាបងខ្ញុំគិតថាគេបងផ្សិតដកនៅរដូវនេះណាអឺ
បើវាដកបានទៅខ្ញុំគិតថាវាមានរសជាតិឆ្ងាញ់ហ៎បងអូយណែហើយបងសុបនេះយកធ្វើអីឆ្ងាញ់បងសុបអានោះស្ងោរសុបអូស្ងោរសុបតែបើតាមខ្ញុំគិតណាគឺអាចធ្វើបានច្រើនណាអាចយកទៅឆាផងស្ងោរផងបងយ៉ាងយកបំពងផងអូបានច្រើនណាយកធ្វើសុបដែលឆ្ងាញ់មកនេះឃ្លៀននោះដែរសាឬសុបទៅនោះនិយាយរបស់ខ្ញុំអត់បានទេផ្សិតគាត់ដល់មិនទៅល្អមែនតែនេះគឺផ្សិតចង់ដៃហើយចាំតែថាគេគាត់ប្រមូលលើកមួយលមុនណាយកលុយទុកអស់ហើយគាត់ប្រមូលផលមានបានពីរដងហើយហ្នឹងហេអានេះគេដកបានហើយនេះពូលមុំហីហេរ៉ាណូតណងហ្នឹងនេះឆ្លើនណោះហ្នឹងមកខ្ញុំម្នាក់ឡើងពេញដៃមកពុបໄປប៉ណ្ណឹងបានមកទុកហីលមុំមកសុបហ្នឹងដូចតែរដូវនេះរដូវប្រាំងអញ្ចឹងទៅសិតអត់សូវដោះទេដោះបានដែរដោះតិចតួចតែបើដោះបានក៏ល្អដូចថាអីគេអត់មានយើងមានអញ្ចឹងនោះបានថ្លៃត្រូវហើយហើយដុំបដោះសិតនេះហ៎ដុំហ្នឹងគឺអាចដុះផ្សិតបានដល់ទៅ5ខែនៅពេលហ្នឹងហើយនៅពេល5ខែហ្នឹងគឺវាលែងដុះគឺយើងអាចដូរដុំបដុះហ្នឹងដាក់ថ្មីចូលមកបដុះបន្តទៀតទៅទៅមុខរបរបដុះផ្សិតនេះវាយ៉ាងណាស់តែរសាឃើញយើងពេលទៅជ្រក់ហ្នឹងក្នុងមលប់ដល់ពេលយកវាមកដាក់ក្នុងរូងនេះក៏មលប់ទៀតអញ្ចឹងអត់សូវក្តៅទេហើយដល់ពេលវាឲ្យផលរបស់យើងម្ដងម្ដុំហ្នឹងអាចបាន5ខែអញ្ចឹងថាយើងអាចបដុះមួយឆ្នាំវា5ខែយើងបដុះទៅ2ដុំទៅបានដល់ជិត10ខែហ្នឹងហើយអញ្ចឹងមកដុំ5ខែ2ដុំយើង10ខែហើយយើងប្រមូលផលបានរាល់ថ្ងៃហើយបានលុយរាល់ថ្ងៃទៀតហ្នឹងហើយណែរ៉េណូឃើញគាត់ដើរដកផ្សិតមិញលីងលេងសោះបានចង់កន្លះគីឡូបាត់ហើយហ្នឹងហើយមកខ្នងធំណាធំរ៉េណូដកបានហើយអូសើចទឹកវាមែនបងចា៎រសាមកងៃធ្វើអីនោះយកផ្សិតទៅទុកសិនមកខ្ញុំជួយបងប្រសាយថាយើងដឹងពីវិធីបដោះផ្សិតហ្នឹងហើយបើតាដឹងថាផ្សិតហ្នឹងឈ្មោះអីនេះអូផ្សិតអំបោះផ្សិតអំបោះហ្នឹងហើយអំបោះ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 អឺបាញ់ជ្រូកមួយរែនោះយ៉ាត់បាក់ផ្សិតណោណែស្ពាននេះហាគឺយើងមិននិយាយបានដើរឆ្លងហើយណាអាយនិយាយបានថាស្ពានធម្មជាតិត្រូវហើយតែឥឡូវយើងទៅណាហ្នឹងហេអ្នកញោមណែនោះឯងមកផ្ទះខាងនេះដូចថាអីអ្នកភូមិទីនេះវាច្រើនគឺគាត់ប្រដកផ្សិតគ្រប់គ្នាហ្នឹងអញ្ចឹងចង់ណោះណែនោះឯងមកមើលខាងនេះម្ដងហ្នឹងអូរោងផ្សិតខាងនេះហ៎អសក្បោះហ្មងចឹងបានថាគេទៅមកដាក់បដោះទេបើអាចនិយាយបានដល់ការប្រមូលផលប្រហែលបានតែមួយខែអីហ្នឹងហើយអូរ៉េណូខាងនេះអត់ចេញផ្សិតច្រើនហ្នឹងហើយច្រើនហ្នឹងអូនេះធំហ្នឹងបានអត់ហ្នឹងតន់ហ្នឹងហ្នឹងហើយនេះបណ្ដោះបានហ្នឹងគឺទៅមុខរបរបណ្ដោះផ្សិតហ្នឹងម្យ៉ាងតែរសាព្រោះថាយើងថែទាំវាស្រោចទឹកចឹងទៅហើយនៅកន្លែងត្រជាក់ទៀតហ្នឹងហើយដល់ពេលយើងប្រមូលផលអាចប្រមូលផលវាក្នុងកញ្ចប់ហ្នឹងអាចប្រមូលផលបានពី4ខែ5ខែទៅកន្លះឆ្នាំនេះស្រួលមែនទែនតែផ្សិតហ្នឹងលក់តម្លៃមិនវិញ1គីឡូ1គីឡូ6,000 7,000មកគីឡូ6,700ហ្នឹងហើយបានតម្លៃគួរសមដែរហ្នឹងហេថ្លៃហើយប្រមូលរាល់ថ្ងៃកាត់មើលរ៉ាណូមកមករោងហ្នឹងអានេះអានេះវានៅតូចជាងស្អែកបាត់យើងដកអានេះធំយើងដកទៅបដាបដាបដិញគ្នារហូតអានេះស្អែកព្រឹកបេះបានហ្នឹងហើយស្អែកព្រឹកបានដាក់ចូលវិញសិនអូរដូវនេះហ៎ប្រជាជននៅហ្នឹងរហូតតែផ្សិតលក់បានហ៎រ៉ាណូហើយរដូវប្រាំងចឹងរសាផ្សិតវាត្រូវការជាត្រជាក់ដល់ពេលវាសើលូតលាស់ច្រើនចឹងមួយថ្ងៃប្រមូលផលបានប៉ុន្មានគីឡូទៅតាមគាត់ប្រាប់ខ្ញុំបាន20គីឡូឯដែរតើណូបានច្រើនគួរសមដែរ1គីឡូ7000ណា10គីឡូ70000 20គីឡូ40000ណាតែផ្សិតដែលយើងនេះយើងដាក់វាចងกระดาษចឹងទៅធ្វើម៉េចវាដោះកើតទៅ
យើងស្រោចទឹករីណូហើយកដាហ្នឹងវាផុយស្ងអីហ្នឹងតែស្រោចទឹករាល់ថ្ងៃទៅវាផុយដល់ពេលចាប់ដើមដុសផ្សិតហ្នឹងមកនេះកដាហ្នឹងមកហីតែមួយថ្ងៃវាដុសយើងស្រោចទឹករយៈពេល10ថ្ងៃទៅចាប់ដើមដុសប្រឡប់ផ្សិតហ្នឹងហើយអូមើលអ្នកស្រុករក្សាចាញ់អ្នកស្រុកខ្ញុំដាច់នេះចាញ់ដាច់មិនចឹងរក្សាមើលមើលទុកដីទនេចោលអត់គេធ្វើស្រែរីណូហើយមានលឺគេប្រកាសអីថារដូវប្រាំងឆ្នាំហ្នឹងគឺបរិយាកាសយើងគឺកម្ដៅឡើងខ្លាំងហើយចឹងទៅធ្វើយើងខ្វះទឹកហើយដល់ពេលអ្នកសុខភូមិនេះគេធ្វើរាល់តែឆ្នាំហ្នឹងអត់តែមានស្រែប្រាំងគេធ្វើតែរហូតហ្នឹងប៉ុន្តែដល់សារខ្វះទឹកហ្នឹងហើយមកគេផ្អាកដីឲ្យទៅនេមកប្រាំងហ្នឹងសិនទុកទឹកដាំដំណាំផ្សេងអូអញ្ចឹងឯងខ្ញុំស្មានគេអត់ចេះធ្វើស្រែប្រាំងទេ